កាលពីព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2023តុលាការបានប្រកាសសាលក្រមសម្រាប់សេចក្តីលើសំណុំរឿងលោកកឹមសុខាដែលជាបទល្មើសសម្បត្តិភាពឬឃុបឃិតត្រូវរ៉ូវជាមួយបរទេសក្នុងរឿងក្តីនេះតុលាការបានសម្រេចទី1ផ្តន្ទាទោសលោកកឹមសុខាដាក់ពន្ធនាគារចំនួន27ឆ្នាំពីបទសម្បត្តិភាពជាមួយបរទេសដែលជាប្រភេទបទល្មើសក្បត់ជាតិដែលមានចែងនឹងផ្ដន្ទាទោសតាមមាត្រា439និងមាត្រា443នៃក្រមព្រហ្មទណ្ឌទី2ផ្ដន្ទាទោសជនជាប់ចោតនៅទោសបន្ថែមដោយដកជាស្ថាពរនូវសិទ្ធិបោះឆ្នោតសិទ្ធិចុះឈ្មោះឲ្យគេបោះឆ្នោតនិងសិទ្ធិធ្វើសកម្មភាពនយោបាយផ្សេងទៀតតាមបញ្ញត្តិមាត្រា450នៃក្រមព្រហ្មទណ្ឌទី3ដាក់ជនជាប់ចោតឲ្យស្ថិតក្រោមវិធានការត្រួតពិនិត្យតាមផ្លូវតុលាការជំនួសឲ្យការឃុំខ្លួនតាមមាត្រា353នៃក្រមតតិប្រមទ័នដោយតម្រូវឲ្យជនជាប់ចោតគោរពកាតព្វកិច្ចចំនួន2ទី1គឺមិនឲ្យចាកចេញពីបរិវេណនៃលំនៅឋានរបស់ខ្លួនទី2មិនត្រូវជួបបុគ្គលណាមួយទាំងសញ្ជាតិខ្មែរនិងបរទេសដោយផ្ទាល់ឬដោយប្រយោលតាមប្រព័ន្ធបច្ចេកវិទ្យាក្រៅតែពីសមាជិកគ្រួសារលើកលែងតែមានការអនុញ្ញាតដោយប្រាជ្ញាដោយយកលើតម្រូវការចាំបាច់តែប៉ុណ្ណោះការសម្រេចនេះបង្ហាញឲ្យឃើញពីអំណាចឯករាជ្យរបស់តុលាការនៃរដ្ឋបតីមួយដែលមិនត្រូវស្ថិតក្រោមកម្មវត្ថុនៃការបង្កប់បញ្ជាពីរដ្ឋបាលទេសណាមួយជាដាច់ខាតហើយយើងឃើញថាបន្ទាប់ពីតុលាការបានចេញសាលក្រមសម្រេចលើករណីសំណុំរឿងក្បត់ជាតិលោកកឹមសុខានេះគឺមានការគ្រប់គ្រងច្រើនពីប្រជាពលរដ្ឋទូទៅក៏ដូចជាស្ថាប័នរាជការរបស់យើងស្ទើរគ្រប់ស្ថាប័ននិងពីបណ្ដាអង្គការគណៈបកនយោបាយសំខាន់សំខាន់ក៏បានចេញនៅការគ្រប់គ្រងចំពោះសាប្រំរបស់តឡការនេះផងដែរសាលក្រមនេះជាលទ្ធផលនៃដំណើរការផ្នែកនីតិវិធីតកតងការអនុវត្តច្បាប់របស់តឡការការអនុវត្តដោយផ្អែកលើមូលដ្ឋានអង្គហេតុនិងអង្គច្បាប់ពេញលេញដោយចំណាយពេលស៊ើបអង្កេតនិងស៊ើបសួរអស់រយៈពេលប្រមាណ2ឆ្នាំនិងបើកសវនាការរហូតដល់ទៅ66លើកដែលអាចនិយាយបានថាជាសំណុំរឿងដែលប្រើរយៈពេលវែងជាងគេបំផុតនៅកម្ពុជារបស់យើងដោយរួមទាំងសវនាការចុងក្រោយកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2022ផងដែរហើយសវនាការចុងក្រោយនេះយើងក៏សង្កល់ឃើញថាជាសវនាការសំខាន់មួយដោយភាគីទាំងអស់នៃសំណុំរឿងនោះមានទាំងមេធាវីដើមមិនដឹងរដ្ឋប្រវេណីមេធាវីជន់ចោតចោតនិងតំណាងអាយកាត្រូវបានផ្ដល់សិទ្ធិតាមច្បាប់ដើម្បីធ្វើសេចក្តីសន្និដ្ឋានសរុបបញ្ចប់ការពារខ្លួនរៀងៗខ្លួនហើយបើយើងពិនិត្យទៅលើអង្គហេតុនិងអង្គច្បាប់គឺតុលាការពិតជាមានមូលដ្ឋានគ្រប់គ្រាន់សម្រាប់ចេញសាលក្រមសម្រាប់សេចក្តីលើរឿងក្តីលោកកឹមសុខាពីបទក្បត់ជាតិនេះចឹងបើយើងពិនិត្យលើមូលដ្ឋាននៃអង្គហេតុនៃសំណុំរឿងនេះយើងឃើញថាវីដេអូឃ្លីបដែលលោកកឹមសុខាបាននិយាយពីផែនការសម្ងាត់ដែលត្រូវរៀបចំនិងអនុវត្តជាមួយបរទេសតាំងពីឆ្នាំ1993មកនោះគឺថាផែនការដែលគាត់លើកឡើងនៅក្នុងវីដេអូឃ្លីបគឺវាស៊ីគ្នាទៅនឹងសកម្មភាពរបស់លោកកឹមសុខាដែលបានអនុវត្តជាបន្តបន្ទាប់រហូតដល់ថ្ងៃគាត់ត្រូវបានចាប់ខ្លួនហើយដោយឡែកមូលដ្ឋាននៃអង្គច្បាប់នៃសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខាវិញទៀតសោតយើងឃើញថាអង្គហេតុដែលតកតងនឹងផែនការសម្ងាត់ដែលលោកកឹមសុខាបានរៀបចំនិងអនុវត្តដោយមានការខុបខិតត្រូវរើជាមួយបរទេសដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដែលយកគំរូតាមបដិវត្តន៍ពលនៅយូហ្គោស្លាវីនៅសេបប៊ីគឺត្រូវបានចាត់តាំងចាត់ទុកថាជាបទល្មើសសន្តិភាពជាមួយបរទេសឬហៅសាមញ្ញថាបទល្មើសខុបខិតត្រូវរើគ្នាជាមួយបរទេសដែលមានធាតុផ្សំនៃបទល្មើសគ្រប់គ្រាន់ដែលជាប្រភេទបទល្មើស
bọt chiết để miền trái nâng đoàn tiết thúc tam miệt ra buôn rồi sản xuất buôn nâng miệt ra buôn rồi sản xuất bay này cầm trong toàn này về trên địa chợ Campuchia hay bọt lửa đi ai tập màn đoàn tiết thúc bản thay chấm nối môi rư có tràn đôi để miền trái nâng không miệt ra buôn rồi hạt sập này cầm trong toàn này về trên địa chợ Campuchia mà dân phong đài chứng bậc ai từ lứa ông hai đến ông chụp bạc ní khiêm kết thả sao krom ní cứ miên mùa thà khổng krom đôi chứ này bản đa sao tốt này rọt bọt để phải chạm nơi về trên này chạy cảm chia bảo dưỡng mình trâu thơ cả thả thị bài nà mùi đờ nam ở bác bò tốt đó là thơ bật tay ai cử riêng nâng cái cả tế nông rọt bọt bọt tế cảm chia nụ tế chỉ bị xác cứ mình trâu bác bò tốt đó là ông này ai cứ riêng rồi bỏ tất cả cả này rót áp thực tại thực tế hay cả tham thị mai rồi bỏ phụ kế cả trâu trai phải giặt phải giải đập bay chi riêng đã bằng co ở miền ca bắc phong tập đo tập nhận tập nô là ó rồi riêng có thể cả một chi chưa mỗi năm mình đã rót từng ngọn núi sản xuất đây rót bỏ thế cứ trâu tại ăn vót đại bàn trong trâu nợ ăn nốt sinh nhật thì công yến đây pi tập nhận tập nô cả tu chín năm mà còn còn bốn rồi sập mùi đối diện đang hay thả phải lơ người ta mà rồi sa sập môi này anh út nhà công gian sẽ bị tình nợ tình đồng cả thu cứ ban đầm rơi ở nẹ cả thu này rõ đạo thu đang ốc trâu của rục nâng cục ở chấp pháp nâng bật bệnh nhà tương lai rồi bảo rõ chặt tiệt nâng mình trâu chơi chơi cho kịch ca tây nông rồi bảo rõ chặt tiệt cho đại khát hay người ta thì sa sập môi này phòng đáy của bạn mình chết ông đã tha nivesna than របស់បណ្ដាស្ថានបេសកកម្មមិនត្រូវប្រព្រឹត្តតាមរបៀបណាមួយដែលមិនសមស្របតាមមុខងាររបស់ស្ថានបេសកកម្មដូចមិនចែងនៅក្នុងអនុសញ្ញាក្រុងយ៉ែននេះឬក៏វិធានច្បាប់អន្តរជាតិទូទៅផ្សេងទៀតឬដោយកិច្ចព្រមព្រៀងពិសេសណាមួយជាធម្មមានរវាងរដ្ឋដាក់ទូតនិងរដ្ឋចាត់ទេក្នុងគោលដៅនេះគោលការណ៍សមភាពអធិបតេយ្យរបស់រដ្ឋបូរណភាពដែនដីនិងការមិនជ្រៀតចូលកិច្ចការផ្ទៃក្នុងត្រូវតែគ្រប់ឲ្យបានពេញលេញដូច្នេះបណ្ដារដ្ឋដាក់ទូតក៏ដូចជាស្ថានទូតបរទេសដែលប្រចាំនៅប្រទេសជាតិកម្ពុជាមិនត្រូវជ្រៀតជ្រែកនៅកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដែលជារដ្ឋអធិបតេយ្យហើយសាលក្រមពាក់ព័ន្ធនឹងរឿងក្តីព្រមតនឬបတ်ក្បတ်ជាតិរបស់លោកកឹមសុខានេះគឺជាកិច្ចខិតខំប្រឹងប្រែងនាំមកនៅនីតិរដ្ឋនឹងការបញ្ជានៅអំពើចលាចលអសន្តិសុខនិងបង្កជាសោកនាដកម្មផ្សេងផ្សេងគឺគោលដៅនាំមកនៅសន្តិភាពស្ថិរភាពនិងសុខដុមនីយកម្មសម្រាប់សង្គមជាតិកម្ពុជាទាំងមូលបាទ